ទរទស្សនិកជនជាទីគោរពឥឡូវនេះសូមលោកអ្នកនាងតាមដានទស្សនាព័ត៌មានសេដ្ឋកិច្ចវិញម្ដងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC ក្រុងបើកពង្រីកសាខាថ្មីចំនួន6បន្ថែមទៀតនៅត្រីមាសទី1ដើមឆ្នាំ2016នេះដោយមើលឃើញថាបច្ចុប្បន្ននេះប្រជាជនកម្ពុជាកំពុងមានទំនុកចិត្តនិងផ្ដោតភាពជឿជាក់លើវិស័យធនាគារនិងសេវាហិរញ្ញវត្ថុកាន់តែច្រើននោះនៅដើមត្រីមាសទី1ឆ្នាំ2016នេះគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC បានប្រកាសថាគម្រោងនឹងបើកពង្រីកសាខាថ្មីចំនួន6បន្ថែមទៀតដែលធ្វើឲ្យចំនួនសាខាកើនឡើងដល់ទៅ73ការិយាល័យនិងក្លាយជាស្ថាប័នដែលមានប្រតិបត្តិការគ្រប់ខេត្តក្រុងទូទាំងព្រះរាជាណាចក្រកម្ពុជាក្នុងសន្និសីទសារព័ត៌មានកាលពីថ្ងៃទី20ខែមករានេះលោកសុកវឿននាយកប្រតិបត្តិមីក្រូហិរញ្ញវត្ថុ LOLC បានបញ្ជាក់ថាការពង្រីកសាខា LOLC នេះដោយសារតែវិស័យមីក្រូហិរញ្ញវត្ថុនៅកម្ពុជាត្រូវបានគេឃើញថាមានការរីកចម្រើនខ្លាំងក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះដោយវិស័យមួយនេះបានដើរតួនាទីយ៉ាងសំខាន់ក្នុងការចូលរួមលើកស្ទួយសេដ្ឋកិច្ចកម្ពុជាឲ្យបោះជំហានទៅមុខជាលំដាប់លោកបានបន្តថាការបើកពង្រីកសាខាចំនួន6កន្លែងបន្ថែមទៀតនេះនឹងត្រូវបើកនៅក្នុងរាជធានីភ្នំពេញខេត្តមណ្ឌលគិរីត្បូងឃ្មុំកំពង់ធំនិងខេត្តកណ្ដាលដែល LOLC ខិតខំប្រែក្លាយទៅជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឈានមុខគេមួយនៅកម្ពុជានិងមានការរីកលូតលាស់យ៉ាងលឿននៅក្នុងអំឡុង5ឆ្នាំចុងក្រោយនេះលោកបន្ថែមទៀតថារហូតមកដល់បំណាច់ឆ្នាំ2015នេះគ្រឹះស្ថានរបស់លោកមានបុគ្គលិករហូតដល់1500នាក់ដែលបុគ្គលិកទាំងនោះកំពុងបម្រើការនៅសាខារបស់ LOLC ចំនួន67នៅទូទាំងប្រទេសដើម្បីបម្រើសេវាហិរញ្ញវត្ថុដល់អតិថិជនចំនួនជិត220,000នាក់ជាមួយនឹងផលប័ត្រឥណទានចំនួនជាង188លានដុល្លារសហរដ្ឋអាមេរិកគួរបញ្ជាក់ដែរថាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុធនាគារភូមិត្រូវបានប្តូរឈ្មោះទៅជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC ដែលទទួលបានអាជ្ញាប័ណ្ណប្រកបអាជីវកម្មក្នុងការទទួលប្រាក់បញ្ញើពីធនាគារជាតិនៃកម្ពុជានៅខែតុលាឆ្នាំ2015កន្លងមកនេះហើយក៏ជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទី1នៅកម្ពុជាដែលទទួលបានវិញ្ញាបនបត្រលើកិច្ចការពីអតិថិជនពីស្ថាប័នអន្តរជាតិ Smart Campaign ចាលោកអ្នកនាងកញ្ញានៅពេលនេះព័ត៌មានសេដ្ឋកិច្ចចាប់តែប៉ុណ្ណេះចាហើយនៅវគ្គក្រោយលោកអ្នកនឹងបានទស្សនាព័ត៌មានផ្សេងៗ